សួស្តីអ្នកទាំងអស់គ្នាសុខសប្បាយអត់ថ្ងៃនេះយើងមកតភាគអំពីរឿងសត្វកូអាឡារបស់យើងបន្តទៀតក្រោយពីទស្សនាវីដេអូថ្ងៃនេះអ្នកទាំងអស់គ្នានឹងស្វែងយល់អំពីពីរចំណុចធំៗផ្សេងទៀតស្ដីពីស្ថានភាពរស់នៅរបស់កូអាឡាទី1គឺតាក់ទងទៅនឹងប្រវត្តិទ្រោះនិងហានិភ័យដែលប្រឈមសត្វមួយប្រភេទនេះក្នុងអំឡុងពាក់កណ្ដាលក្រោយនៃឆ្នាំ1800ជាងរហូតដល់ដើមឆ្នាំ1900កូអាឡាបានស្លាប់បាត់បង់ជីវិតជាច្រើនដោយសារតែការបរបាញ់នេះគឺដោយសារតែគេចង់បានរោមវាយកមកធ្វើជាសម្លៀកបំពាក់ហើយមកដល់សប្តាហ៍ថ្ងៃវិញវាប្រឈមនឹងបញ្ហាមួយផ្សេងទៀតគឺការបាត់បង់ជម្រកដោយសារតែការកាប់ឈើទន្ទ្រានយកដីនិងដោយសារភ្លើងឆេះព្រៃជាពិសេសកាលពីឆ្នាំ2019-2020ដែលមានភ្លើងឆេះព្រៃដ៏ធំនៅប្រទេសអូស្ត្រាលីហើយវាបណ្ដាលឲ្យសត្វកូអាឡាដល់ទៅ 60,000 ក្បាលឯណោះដែលបានរងរបួសនិងស្លាប់បាត់បង់ជីវិតអ្នកទាំងអស់គ្នាបានដឹងហើយកាលពីសប្តាហ៍មុនថាសត្វកូអាឡាដេកច្រើនណាស់ប៉ុន្តែដោយសារតែគ្រោះរាំងស្ងួតហ្នឹងតែកើតឡើងជាញឹកញាប់នៅប្រទេសអូស្ត្រាលីធ្វើឲ្យចំណីរបស់កូអាឡាគឺស្លឹកប្រេងខ្យល់ខ្សោះជាតិទឹកមែនទែនអញ្ចឹងសត្វកូអាឡាត្រូវបង្ខំចិត្តងើបពីដំណេកជាច្រើនដងក្នុងមួយថ្ងៃដើម្បីចុះមកដីរកទឹកផឹកពេលវាចុះមកម្ដងវាត្រូវប្រើថាមពលតិចតួចដែលវាប្រមូលបាននឹងហើយមិនស្រួលសត្វធំដូចជាសត្វទីទុយឬ Dingo ដែលជាប្រភេទឆ្កែព្រៃម្យ៉ាងនៅប្រទេសអូស្ត្រាលីស៊ីទៀតជួនកាលឆ្កែស្រុកក៏ខាំវាដែរហើយពេលវាឆ្លងថ្នល់ត្រូវឡានបុកទៀតថ្ងៃនេះយើងនឹងរៀនពាក្យថាភ្លើងឆេះព្រៃនិងពាក្យថាគ្រោះរាំងស្ងួតភ្លើងឆេះព្រៃភាសាអង់គ្លេសគេនិយាយថា wildfire ពីអង់គ្លេសមកខ្មែរម្ដង wildfire ភ្លើងឆេះព្រៃម្ដងទៀតភ្លើងឆេះព្រៃភាសាអង់គ្លេស wildfire ពីអង់គ្លេសមកខ្មែរ wildfire ភ្លើងឆេះព្រៃពាក្យមួយទៀតគឺគ្រោះរាំងស្ងួតគេនិយាយថា drought ពីអង់គ្លេសមកខ្មែរម្ដង drought គ្រោះរាំងស្ងួតម្ដងទៀតគ្រោះរាំងស្ងួត drought ពីអង់គ្លេសមកខ្មែរម្ដង drought គ្រោះរាំងស្ងួតតោះឥឡូវយើងមកបន្តភាគរបស់យើងទៀតចំណុចទី2ដែលខ្ញុំចង់ចែករំលែកជាមួយអ្នកទាំងអស់គ្នាគឺការព្យាយាមស្ដារចំនួនកូអាឡាឲ្យមានច្រើនមកវិញសប្តាហ៍ថ្ងៃរដ្ឋាភិបាលអូស្ត្រាលីនិងសួនសត្វមួយចំនួនបានទិញដីជាច្រើនកន្លែងដើម្បីពង្រីកជម្រករស់នៅរបស់កូអាឡាដែលនៅសេសសល់តិចជាង 60,000 ក្បាលនៅទូទាំងប្រទេសនេះហើយពួកគេក៏មានយុទ្ធនាការរារាំងកុំឲ្យប្រជាជនគេកាប់ដើមឈើជាពិសេសដើមព្រៀងខ្យល់នេះតែម្ដងអ្នកទាំងអស់គ្នាដឹងដោយសារអីអត់គឺដោយសារតែវាជាជម្រកនិងប្រភពចំណីសំខាន់របស់កូអាឡាអញ្ចឹងថ្ងៃនេះយើងបានដឹងអំពីប្រវត្តិទ្រោះហានិភ័យដែលប្រឈមនឹងសត្វកូអាឡាក៏ដូចជាយុទ្ធនាការស្ដារចំនួនកូអាឡាឡើងវិញផងដែរអញ្ចឹងពេលលើកក្រោយមិត្តភ័ក្តិសួរចាំប្រាប់មិត្តភ័ក្តិអំពីចំណេះដឹងថ្មីដែលបានរៀនពីវីដេអូនេះផងណាសូមចុច like និង subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានមាតិកាថ្មីហើយកុំភ្លេចចូលទៅ comment ប្រាប់ខ្ញុំផងថានៅសប្តាហ៍ក្រោយតើខ្ញុំគួរនិយាយអំពីសត្វអីផ្សេងទៀតបាយបាយ